រតដាល់គុនខ្មែរកម្ពុជានៅទីបំផុតឯកឧត្តមវត្តចម្រើនបានទម្លាយរឿងរាយតទៅទៅនឹងគុនខ្មែរមិនអាចចូលកីឡាអូឡាំពិកបាននោះទេស្វាកុមប្រិមត់វិលមកកាននេតិបរមីនជាតិនឹងអន្តរជាតិថ្មីថ្មីបើសិនជាប្រិមត់ពេញចិត្តនឹងការផលិតជាវីដេអូសូមកុំភ្លេចចុចវីដេអូឬក៏ Subscribe ម្នាក់មួយផង តាមបីទទួលបាននៅព័រមៀនថ្មីថ្មីជាបន្តបន្តទៅទៀតនៅក្នុងដៃប្រិយមិត្តកីឡាប្រដាល់គុណខ្មែរបានអាចចូលក្នុងប្រភេទកីឡាអូឡាំពិកបានទីដោយសារមានពាក្យខ្មែរมันអាចចូលអូឡាំពិកប៉ុន្តែលោកវត្តចម្រើនអគ្គលេខាធិការ N O C នឹងខេមសុចបញ្ជាក់ថាគុណខ្មែរអាចទទួលស្គាល់ពីអូឡាំពិកបាន ក្នុងវេទិកាពិភាសា២តំបន់អង្គរនៅមជ្ឈមណ្ឌលសិល្បៈមួយក្នុងទឹកដីខេត្តសៀមរាបនាថ្ងៃទី5ខែគំភៈឆ្នាំ2023លោកវត្តចម្រើនបានលើកយករឿងរាយក្បាច់គុណខ្មែរមករៀបរាប់ក្នុងកម្មវិធីនោះដែរកាលពីនេះអគ្គលេខាធិការ NCOC នឹងខេមសច្ចបញ្ជាក់ថាសហព័ន្ធកីឡាប្រដាល់គុណខ្មែរអន្តរជាតិនឹងប្រឹងប្រែងបញ្ចូលសមាជិក ឲ្យបានលើសពី75ប្រទេសដើម្បីអូឡាំពិកតទូស្គាល់បច្ចុប្បន្នមាន50ប្រទេសចូលរួមជាមួយសហព័ន្ធកីឡាប្រដាល់គុណខ្មែរកម្ពុជារួចរាល់ហើយជុំវិញការលើកឡើងអំពីការតទូស្គាល់គុណខ្មែរពីសํานាក់អូឡាំពិកលោកបានចម្រើនបញ្ជាក់ថាកីឡាប្រដាល់គុណខ្មែរមិនអាចចូលក្នុងកីឡាអូឡាំពិកបានទេដោយសារមានឈ្មោះខ្មែរគុណខ្មែរមិនអាចទៅជាកីឡា អូឡ림픽បានទីដោយសារមានពាក្យខ្មែរមួយថៃក៏មិនអាចជាកីឡាអូឡ림픽បានដែរដោយសារមានពាក្យថៃប៉ុន្តែប <hi> ើក hey. ្រនតែតទូស្គាល់បានលោកវត្តចម្រើនអះអាងដូច្នេះមុនបន្ថែមថាមូលហេតុដែលមិនអាចចូលអូឡ림픽បានដោយសារតាមច្បាប់កីឡាមិនអាចយកកីឡារបស់ជនជាតិមួយទៅធ្វើជាកីឡាអូឡ림픽បានទី តែអាចទទួលស្គាល់ថាកីឡានោះជាកីឡាប្របិញ្ញៃអតៈសញ្ញានរបស់ប្រទេសនោះបានក្រៅដាក់ពាក្យគុណខ្មែរក្នុងព្រឹត្តិការណ៍កីឡាស៊ីហ្គេមឆ្នាំ2023នឹងមានបញ្ហាចម្រងចម្រាស់សម្រាប់បាទចម្រងចម្រាស់មួយចំនួនធំជាមួយនឹងប្រទេសក្បែរខាងកម្ពុជានឹងបន្តខិតខំប្រឹងប្រែងស្វែងរកដៃគូនៅក្រៅប្រទេសឲ្យបាន75ប្រទេស ដើម្បីឲ្យអង្គការអន្តរជាតិធុំធុំនៅលើពិភពលោកទទួលស្គាល់កិលាក្បាច់គុណបុរាណខ្មែរមួយនេះជាបទបញ្ញត្តិកិលាអន្តរជាតិដើម្បីកម្ពុជាងាយស្រួលអភិវឌ្ឍលោកវត្តចម្រើនសង្កត់ធ្ងន់ថាការឲ្យអង្គការអន្តរជាតិទទួលស្គាល់គុណខ្មែរជាមហិច្ឆតារបស់យើងសពថ្ងៃកម្ពុជាមាន50ប្រទេសចូលរួមហើយ25ប្រទេសទៀតងាយស្រួលនឹងមកដល់ឆាប់ៗខាងមុខនៅពេលដែលកម្ពុជាបង្ហាញថាគុណខ្មែរល្អត្រឹមត្រូវ នឹង <domeat> យ <Christmas> <sm> ុទ្ធទ័ព good ខ្ញុំសប្បាយចិត្តបាទយើងមិនអាចយកគុណខ្មែរទៅដាក់ចូលនៅអូឡ িম ពិកបានទេដោយសារតែមានពាក្យខ្មែរដោយកីឡាតេខ្វាន់ដូយូដូណាប្រេមតគីកបុកស៊ីងបាទមានឈ្មោះប្រទេសទេអត់មានឈ្មោះប្រទេសទេតែគេអាចបញ្ចូលទៅបានកីឡាហែលទឹក បាទកីឡាហែលទឹកបោះអឺហ្វីលីពីននេះអត់ទេកីឡាហែលទឹកកីឡាម៉ូតូទឹកកីឡារថប្រណាំងប្រណាំងផ្សេងបាទនៅវិយកុងកូលឃើញណាมันបានបញ្ជាក់ថាកីឡានឹងគឺប្រភេទនឹងគឺជារបស់ប្រទេសនេះទីណាប្រិមមសុំជ្រាបបាទអញ្ចឹងអាយកាដំវត្តចម្រើនមកដល់ពេលនេះមហាចតាកម្ពុជាគឺ គៀងក៏ឲ្យបាន25ប្រទេសទៀតឲ្យអូឡាំពិកទៅទូស្គាល់គុណខ្មែរឥឡូវដល់អូឡាំពិកมันតន់ទៅទូស្គាល់គុណខ្មែរទីតែគេទៅទូស្គាល់មួយថៃតែវិញ្ញាសាមួយថៃមិនអាចដាក់ឲ្យប្រកួតនៅក្នុងអូឡាំពិកបានទីណាប្រេមិនអញ្ចឹងតើតោងតឹងគុណខ្មែររបស់យើងនេះយើងខ្វះតែ25ប្រទេសទីអញ្ចឹង50យើងរកបានរឿងអី25យើងរកមិនបានសំខាន់ បំផុតគោលដៅមហិច្ឆតានឹងការអភិវឌ្ឍនឹងភាពទៀងត្រង់យុទ្ធធម៌ណ៎ប្រិមណ្ណាបាចង់ជោគជ័យយុទ្ធធម៌នឹងភាពទៀងត្រង់គឺសំខាន់ជាទីបំផុតបាទសំខាន់ជាទីបំផុតអញ្ចឹងតែតូនតឹងបញ្ហានេះខ្ញុំសម្ភាសន៍បាទមុនតបងយើងស្ដាប់បាទចំណងជើងណាថាគុណក្រមមិនអាចដាក់ចូលអូឡាំពិកបានអូខេមិនអាចដាក់បានថៃក៏មិនអាចដាក់បានដូចគ្នា ទោះសារតែមានពាក្យខ្មែរនៅខាងមុខបើដាក់គុណដល់នឹងអូខេបាទវិញ្ញាសាគុណបាទគុណមិនដល់គុណឯខ្លះមិនចឹងបាទគុណនៅក្នុងនោះគឺវាចម្រោះបាទនេះវិញ្ញាសា1បានត្រឹមតែ1ហ្នឹងតែมันអាចប្រៅពាក្យថៃនៅខាងកតុយបានទីគឺវាអញ្ចឹងតែគេបញ្ចូល1វិញ្ញាសា1ទៅប្រកួតអូឡ িম ពិកបានយើងក៏បញ្ជូនវិញ្ញាសាគុណទៅបានដូចគ្នា នេះជាការលើកឡើងរបស់ឯកអដាមវត្តចម្រើនពិតជាអស្ចារ្យបាទកូនខ្មែរចំនួនក្រោយនឹងចងឆ្នាំបាទឈ្មោះឯកអដាមតុថាឯកអដាមជាអ្នកជំរុញគុណខ្មែរឲ្យមានភាពរីកចម្រើនខ្លាំងណ៎នៅលើឆាកអន្តរជាតិខ្ញុំឃើញសអខ្ញុំខ្ញុំសុំថាសអខ្ញុំឃើញខ្មៅខ្ញុំថាខ្មៅពេលខ្លះសហព័នកិលាបដាលគុណខ្មែរយ៉ាងអសកម្មខ្ញុំនិយាយថាអសកម្ម សហព័ន្ធកិលាបដាល់គុណខ្មែរធ្វើល្អខ្ញុំន sort of. ិយ <sh ាយថាធ្វើល្អណាប្រេមមិនណាបាទខ្ញុំសូមនិយាយតែការពិតឥឡូវនេះខ្ញុំឃើញឯកឧត្តមវត្តចម្រើនឯកឧត្តមប្រធានសហព័ន្ធតាមម៉ឺនបាទឯកឧត្តមហេងសុខុនឃើញលោកទាំងបីប្រឹងប្រែងខ្លាំងខ្ញុំសម័យចិត្តខ្ញុំគ្រប់ត្រ គំឲតប្រទេសក្បាយខាងគេមាក់ងេយយើងខ្ញុំអានបញ្ជាក់ថាប្រទេសណានតែប្រេយមិតច្បាស់ជាដឹងនៅក្នុងចិត្តខ្លួនឯងគឺខ្ញុំរិះគន់ឲ្យចំចំចំណុចបាទអញ្ចឹង25ប្រទេសទៀតខ្ញុំសង្ឃឹមថានឹងចូលរួមសហការជាមួយកម្ពុជាហើយកម្ពុជានឹងឈពទៅរកអូឡាំពិកបាទឈពទៅរកអូឡាំពិកនេះក៏ជារឿងសំខាន់នៅប្រេយមិត បាទហើយកម្ពុជាប្រឹងប្រែងពង្រឹងសហព័ន្ធគុនខ្មែរអន្តរជាតិធ្វើមិនឲ្យរកសមាជិកឲ្យលើសពី75ប្រទេសដើម្បីអូឡ িম ពិកត ту ស្គាល់បាទត ту ស្គាល់នេះគឺជារឿងល្អមែនតែនប្រេមមិនណាស់បាទបាទរឿងល្អណាស់ខ្ញុំសប្បាយចិត្តណាស់ខ្ញុំត្រេកអរណាស់តាកតូនទៅនឹងបញ្ហានេះបាទឥឡូវនេះយើងចូលទៅសាច់រឿងបញ្ចប់តែម្ដង សកម្មជនគុនខ្មែរដាក់គោលដៅពង្រឹងសហព័ន្ធកីឡាប្រដាល់គុនខ្មែរអន្តរជាតិឲ្យបានតិចបំផុត75ប្រទេស។តាមប្តីទទួលបានការទទួលស្គាល់ពីចលនាអូឡ িম ពិកពិភពលោកនៃជការអះអាងរបស់លោកវត្តចម្រើនអគ្គលេខាធិការគណៈកម្មាធិការជាតិរៀបចំការប្រកួតប្រតិការកីឡាស៊ីហ្គេមលើកទី32ឆ្នាំ2023ខេមស៊ុងស្រប អភិលសពថ្ងៃគុណខ្មែរមានសមាជិក50ប្រទេសហើយនៅក្នុងវេទិកាពិភាក្សាលើកទី3នៅតំបន់អង្គរថ្ងៃទី5ខែកុម្ភៈឆ្នាំ2023នាយខេតសិមរៀបលោកវត្តចម្រើនបានលើកឡើងថាកីឡាករដែលជាអតៈសញ្ញានជាតិដូចជាគុណខ្មែរគ្មានអ្នកណាអាចមកគ្រប់បំបត្តិបានឡើយត្បិតបានចាក់រឹសមកអយុលងណាស់មកហើយស្របពេលត្រូវពង្រឹងក្បាច់គុណដូនតាមួយនេះ សហព័ន្ធកីឡាប្រដាល់អន្តរជាតិបានដាក់គល់ដៅធ្វើយ៉ាងណាឲ្យមានប្រទេសដទៃចូលជាសមាជិកច្រើនពលគឺយ៉ាងតិច75ប្រទេសបាទ75ប្រទេសព្រៃមត់ណាអញ្ចឹងថៃមិនអាចដាក់មួយថៃចូលទៅក្នុងអូឡាំពិកបានទេបើឲ្យគេទៅទូស្គាល់អូខេគេទៅទូស្គាល់នៅប្រិបត្តិ គេទទួលស្គាល់តែបើឲ្យថាអឺដាក់វិញ្ញាសាទៅទាំងដុលគេគេគេអត់ឲ្យដាក់ទេបាទសុំសុំសុំប្រិយមិត្តជ្រាបជាព័ត៌មានបាទអញ្ចឹងតែតើតូនទៅនឹងព័ត៌មាននេះក៏មានតែប៉ុណ្ណាដែរជាជំក្រានសូមជម្រាបលាប្រដាល់គុណខ្មែរ Cambodia